បាទជម្រាបសួរបងប្អូនបាទនេះ tractor Kubota M9540 បងប្អូនណាបាទ tractor Kubota M9540 series 018បាទ series 018នៅស្អាតដូចក្នុងរូបភាពចឹងបងប្អូនណានៅស្អាតដូចក្នុងរូបភាពខ្ញុំដាក់រូបភាពនៅក្នុងវីដេអូនេះបងប្អូនណាមានចំណាប់អារម្មណ៍ចង់បាន tractor ធំបាទកម្លាំងខ្លាំង95សេសរបស់ tractor Kubota បងប្អូនអាចមកមើល tractor នេះបានកង់ថ្មីទាំងអស់បាទហើយរូបរាងវាខ្ញុំដាក់នៅក្នុងរូបភាពជូនបងប្អូន tractor នេះកំពុងតែប្រើបាទកំពុងតែប្រើរាល់ថ្ងៃបើសិនជាបងប្អូនណាចាប់អារម្មណ៍បងប្អូនអាចមកមើលបានថតហ្នឹងក៏ថតនៅវាស្រែដែរបាទខ្ញុំដាក់រូបភាពជូនបងប្អូននៅក្នុងវីដេអូនេះម្ដងមួយស្លឹកដើម្បីបងប្អូនបានឃើញច្បាស់បើសិនជាបងប្អូនណាចាប់អារម្មណ៍ចង់តាក់ទងមកមើលផ្ទាល់បាទចង់តាក់ទងមកមើលផ្ទាល់បងប្អូនអាចមកមើល tractor នេះបាន018តម្លៃគឺនៅចំណងជើងតម្លៃចរចារូបភាពខ្ញុំដាក់ជូនបងប្អូនម្ដងមួយស្លឹកច្បាស់ហើយថតជូនបងប្អូនអត់មានឲ្យច្រឡំទេបាទអញ្ចឹង tractor នេះគឺនៅសំណុំស្អាតបាទនៅស្អាតដូចក្នុងរូបភាពអញ្ចឹងបងប្អូនអាចមកមើលបានត្រូវចិត្តចាប់អារម្មណ៍ចាំយើងចរចាតម្លៃទីតាំងរបស់ tractor នេះគឺនៅចិត្តរង្វង់មូលស្វែងតោបាទបោះមកដល់រង្វង់មូលស្វែងតោបត់មកខាងជើងចម្ងាយពីរង្វង់មូលមកប្រហែលជា10គីឡូដីបាទមកដល់ហើយអញ្ចឹងខ្ញុំដាក់រូបភាពជូនបងប្អូនអាចមើលបានត្រូវចិត្តចាប់អារម្មណ៍អាចតាក់ទងលេខទូរស័ព្ទនៅចំណងជើងហើយខ្ញុំនឹងដាក់រូបភាពបន្ថែមនៅចុងវីដេអូនេះបាទដាក់រូបភាពបន្ថែមនៅចុងវីដេអូនេះអញ្ចឹងបងប្អូនតាមដានទាំងអស់គ្នាបាទអរគុណ